បាទសូមគោរពនិងជំរាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទនឹងលើកយកព័ត៌មានមួយដែលមានចំណងជើងថាធងុនកោហើយពេលនេះម្ចាស់លុចសេរីជាបុគ្គលមកពីបាទចុចចុចបាទតើបុគ្គលនោះមកពីណាសូមចាំស្ដាប់ទាំងអស់គ្នាថ្មីថ្មីនេះយោងតាម Facebook លោកសួងសេរីរដ្ឋាបានសរសេរថានេះជារូបភាពអ្នកកាត់ខ្សែបូក្រហមបើកសម្ពោធលុចសារីនៅភ្នំពេញកាលពីថ្ងៃទី19 តុលា 2018បុគ្គលនេះជាជនជាតិយួនមកពីហាណូយមានឈ្មោះបាទមានទំនាក់ទំនងជាមួយអុកញ៉ាក្មេងៗអ្នកមានលុយរកស៊ីបើក្លឹបដូចគ្នានិងមានអំណាចនៅភ្នំពេញយ៉ាងស្អិតរមួតបើបរោះឈ្មោះនេះមិនមែនជាម្ចាស់ក្លឹបលុចសេរីតើជាអ្នកណាចំណែកបរោះស្បែកខ្មៅម្នាក់ដែលចាប់បានមកពីស្រុកកំរៀងខេត្តបាត់ដំបងស្នាក់នៅបន្ទប់ជួលនោះបើជាម្ចាស់ក្លឹបមិនដេចមិនឃើញហំហែងឡើងកាត់ខ្សែបូក្រហមដូច្នេះសមត្ថកិច្ចត្រូវតែបើកការស៊ើបអង្កេតសាជាថ្មីកុំឲ្យមានវប្បធម៌ស៊ីឈ្នួលជាប់គុកបន្តកើតមាននៅស្រុកខ្មែរទៀតបាទព្រមមាននេះក៏មានតែប៉ុណ្្នឹងហើយក៏សូមអរគុណសូមជម្រាបលា